អ្នកសិក្សានៅក្នុងប្រទេសកម្ពុជាប្រកាសជាបានដឹងក៏ដូចជាបានចាំនៅស្នាដៃអក្សរសិល្ប៍របស់អ្នកនិពន្ធលោកដឹកគៀមនិងលោករឿអ៊ំគឺរឿងភូមិដេរឆានដែលឆ្លុះបញ្ចាំងពីស្លាកស្នាមប្រវត្តិសាស្ត្រដែលបានកើតឡើងនៅក្នុងភូមិក្រាំងលាវឃុំក្រាំងលាវស្រុករលាប្អៀខេត្តកំពង់ឆ្នាំងក្នុងអំឡុងឆ្នាំ1925បើតាមការដកស្រង់ពីសៀវភៅប្រវត្តិសាស្ត្ររបស់អ្នកនិពន្ធពីសម័យដើមបានចងក្រងពីប្រវត្តិសាស្ត្រក៏ដូចជាការរៀបរាប់របស់ចាស់ចាស់នៅក្នុងភូមិក្រាំងលាវដែលពួកគាត់បានចាំពីប្រវត្តិសាស្ត្រខ្លះខ្លះជាង90ឆ្នាំកន្លងទៅនេះនឹងដោយមានការនិយាយតៗគ្នាពីអ្នកភូមិបានរៀបរាប់ឲ្យដឹងថាក្នុងអំឡុងទសវត្សរ៍ទី20ប្រទេសកម្ពុជាយើងរស់នៅក្រោមអាណានិគមនិយមបារាំងដែលការរស់នៅក្រោមនឹមត្រួតត្រារបស់បរទេសនាសម័យនោះធ្វើឲ្យប្រជាពលរដ្ឋខ្មែររស់នៅយ៉ាងវេទនាជាទីបំផុតទាំងសិទ្ធិសេរីភាពក៏ដូចជាជីវភាពរស់នៅគឺការលំបាកលំបិនក្រៃលែងរហូតមានការរើបម្រាស់នៅគ្រប់ទីកន្លែងនៅទូទាំងប្រទេសម្យ៉ាងការឡើងថ្លៃពន្ធដារក៏កាន់តែកើនឡើងជារៀងរាល់ខែដែលធ្វើឲ្យប្រជារាស្ត្រមានការក្តៅក្រហាយយ៉ាងខ្លាំងរហូតមានប្រជារាស្ត្រនៅស្រុកមុខកំពូលចំនួន 3,000 នាក់បានធ្វើបាតកម្មធ្វើញត្តិសុំឲ្យព្រះបាទស៊ីសុវត្ថិជួយបន្ធូរបន្ថយអំពីពន្ធដារនេះទៀតផងនៅខេត្តកំពង់ឆ្នាំងក៏ដូចជាខេត្តដទៃទៀតប្រជារាស្ត្រមានជីវភាពលំបាកលំបិនធ្វើឲ្យគ្រួសារមួយត្រូវបានប្រត់ប្រាស់ប្រពន្ធកូនដោយសារតែសម័យនោះពួកបារាំងបានបង្ខំឲ្យប្រជារាស្ត្រខ្មែរឲ្យទៅច្បាំងជាមួយនឹងពួកហ្វាស៊ីសអាឡឺម៉ង់ក្នុងសង្គ្រាមលោកលើកទី1ដែលបានកើតឡើងនាសម័យនោះក្នុងនោះផងដែរក៏មានព្រឹត្តិការណ៍មួយបានធ្វើឲ្យប្រជាពលរដ្ឋក្នុងភូមិក្រាំងលាវក៏ដូចជាប្រជាពលរដ្ឋនៅទូទាំងប្រទេសចងចាំមិនភ្លេចនៅប្រវត្តិសាស្ត្រដ៏ជូរចត់មួយគឺនៅថ្ងៃទី18ខែមេសាឆ្នាំ1925មានព្រឹត្តិការណ៍មួយបានកើតឡើងនៅក្នុងភូមិក្រាំងលាវភូមិក្រាំងលាវស្រុករលាប្អៀខេត្តកំពង់ឆ្នាំងកាលនោះនៅក្នុងភូមិក្រាំងលាវនេះត្រូវបានបារាំងចុះមកប្រមូលពន្ធពីប្រជាពលរដ្ឋដោយកាលនោះបារាំងបានបញ្ជាឲ្យលោកមេឃុំប្រមូលប្រជាពលរដ្ឋនៅក្នុងភូមិក្រាំងលាវឲ្យមកបង់ពន្ធនៅសាលាឃុំហើយត្រូវយកតែប្រុសឲ្យមកកាន់សាលាឃុំក្រាំងលាវដោយមិនអនុញ្ញាតឲ្យមនុស្សស្រីមកនោះទេពេលនោះអ្នកស្រុកទាំងអស់បានមកដល់សាលាឃុំក្រាំងលាវតែមិនមានប្រាក់គ្រប់ចំនួនដើម្បីបង់ពន្ធឲ្យពួកគេដែលគេតម្រូវឲ្យបង់ពន្ធចំនួន5រៀលក្នុងមួយគ្រួសារដូច្នេះក្នុងមួយគ្រួសារនៃប្រជាជនទាំងអស់ដូច្នេះប្រជាជនទាំងអស់ដែលគ្មានប្រាក់បង់ពន្ធចំនួន5រៀលឲ្យទៅពួកគេមិនអនុញ្ញាតឲ្យទៅផ្ទះវិញលុះត្រាតែមានប្រាក់គ្រប់ចំនួនបង់ពន្ធឲ្យពួកគេទើបអនុញ្ញាតឲ្យទៅផ្ទះវិញបានសូមជម្រាបថាបើតាមសៀវភៅប្រវត្តិសាស្ត្របានបញ្ជាក់ថា5រៀលនាសម័យនោះគឺស្មើនឹងស្ករ5ពាងគឺស្ករ1ពាងមានតម្លៃត្រឹមតែ1កាក់ប៉ុណ្ណោះដូច្នេះ5រៀលស្មើនឹងស្ករ50ពាងមានសំណួរចោទថាតើប្រជាពលរដ្ឋត្រូវឡើងថ្នោតប៉ុន្មានឆ្នាំទៅបានស្ករ50ពាងដើម្បីលក់យកប្រាក់5រៀលទៅបង់ពន្ធឲ្យបារាំងអ្នកនិពន្ធក៏បានសរសេរបញ្ជាក់ឲ្យដឹងថានៅក្នុងព្រឹត្តិការណ៍ថ្ងៃទី18ខែមេសាឆ្នាំ1925នាសម័យនោះមានស្ត្រីម្នាក់ឈ្មោះនាងប៊ីរស់នៅក្នុងភូមិក្រាំងលាវឃុំក្រាំងលាវបន្ទាប់ពីប្តីរបស់គាត់ត្រូវបានពួកបារាំងចាប់ពីខ្នោះដោយសារតែមិនមានប្រាក់5រៀលបង់ឲ្យពួកគេរូបគាត់ក៏បានដើរខ្ចីបុលអ្នកភូមិបានប្រាក់5រៀលគ្រប់ចំនួនហើយក៏បានយកទៅបង់ឲ្យក្រុមបារាំងដែលបានមកទារពន្ធនៅសាលាឃុំដើម្បីឲ្យពួកគេដោះលែងប្តីរបស់គាត់តែនៅពេលគាត់បានយកប្រាក់ចំនួន5រៀលទៅបង់ឲ្យពួកគេហើយនោះជនជាតិបារាំងនៅតែមិនព្រមដោះលែងប្តីរបស់គាត់ទៀតហើយបានប្រាប់គាត់ថាមិនដោះលែងនោះទេលុះត្រាតែអ្នកទាំងអស់គ្នាយកប្រាក់មកបង់ពន្ធឲ្យពួកគេសិនទៅពួកគេព្រមដោះលែងដោយសារមានការក្តៅក្រហាយមូម៉ៅចំពោះជនជាតិបារាំងរូបនោះដែលនិយាយបាត់ដៃក្នុងដៃនាងប៊ីក៏បានក្រោកឈរឡើងតវ៉ានិងស្ដីបន្ទោសទៅលើជនជាតិបារាំងរូបនោះបន្ទាប់ពីអ្នកបកប្រែបានបកប្រាប់ជនជាតិបារាំងរួចមកក៏ធ្វើឲ្យជនជាតិបារាំងខឹងសម្បារយ៉ាងខ្លាំងចំពោះនាងប៊ីនិងបានបញ្ជាឲ្យអង្គរជនជាតិខ្មែរម្នាក់ឈ្មោះថៃឡាចបាញ់ទៅលើនាងប៊ីតែនៅពេលនោះថៃឡាចលើកកំភ្លើងបំរុងបាញ់ទៅលើនាងប៊ីក៏ត្រូវបានអ្នកស្រុកគៀសកាណុងកំភ្លើងចេញបណ្ដាលឲ្យក្របកំភ្លើងផ្ទុះមួយក្របឡើងទៅលើបន្ទាប់មកត្រូវបានប្រជាពលរដ្ឋដណ្ដើមកំភ្លើងបានពីឈ្មោះថៃឡាចនោះហើយធ្វើការបាញ់ប្រហារទៅលើឈ្មោះថៃឡាចវិញបណ្ដាលឲ្យស្លាប់ភ្លាមភ្លាមនៅនឹងកន្លែងដោយឡែកជនជាតិបារាំងឈ្មោះរេស៊ីដង់បាដេសដែលបានមកប្រមូលពន្ធពីប្រជាពលរដ្ឋក្នុងភូមិក្រាំងលាវនោះក៏
៏ត្រូវបានប្រជាពលរដ្ឋព្រួតគ្នាវាសម្លាប់បណ្ដាលឲ្យស្លាប់ព្រាមព្រាមនៅទីនោះផងដែរចំណែកឈ្មោះសួនដែលជាអ្នកបកប្រែឃើញដូចនេះក៏បានរត់ទៅពួនសំងំនៅលើកត់លោកក្នុងវត្តក្រាំងលាវហើយត្រូវបានប្រជាពលរដ្ឋតាមទៅចាប់យកមកសម្លាប់ឲ្យស្លាប់ជាមួយនឹងជនជាតិបារាំងនៅក្នុងសាលាឃុំក្រាំងលាវក្នុងបរិវេណវត្តក្រាំងលាវនេះទាំងអស់គ្នាចំណែកប៉ោយម្នាក់ទៀតដែលជាចុងភៅរបស់បារាំងក៏ត្រូវបានរត់គេចខ្លួនត្រឡប់ទៅស្រុកកំពង់ឆ្នាំងវិញដោយសុវត្ថិភាពបើតាមការរៀបរាប់ពីលោកតាម្នាក់ឈ្មោះយមបច្ចុប្បន្នលោកតាមានអាយុ70ឆ្នាំជាគ្រូបង្រៀនលោកតារស់នៅភូមិក្រាំងលាវឃុំក្រាំងលាវស្រុករលាភៀខេត្តកំពង់ឆ្នាំងដែលលោកតាបានចាំពីប្រវត្តិខ្លះៗពាក់ព័ន្ធនឹងករណីព្រឹត្តិការណ៍ថ្ងៃទី18ខែមេសាឆ្នាំ1925បានរៀបរាប់ថាបន្ទាប់ពីប្រជាពលរដ្ឋក្នុងភូមិក្រាំងលាវបានអំពាវបាក់បោសម្រាប់ជនជាតិបារាំងនិងគូកនរបស់ពួកគេស្លាប់អស់3នាក់រួចមកនៅថ្ងៃដដែលនោះផងដែរអ្នកក្លាហានក្នុងភូមិក្រាំងលាវបានប្រមូលគ្នាជាង20នាក់បាននាំគ្នាធ្វើដំណើរថ្មើរជើងដើម្បីទៅវាយប្រហារពួកអាណានិគមនៅក្រុងកំពង់ឆ្នាំងជាបន្តទៀតដែលអ្នកទាំងអស់នោះមានអាវុធក្នុងដៃតែមួយដើមគឺអាវុធម៉ាកមូស្តុងដែលអាវុធប្រភេទនេះបាញ់មួយគ្រាប់អាមេបញ្ចូលមួយគ្រាប់លុះពួកគេធ្វើដំណើរបានពាក់កណ្ដាលផ្លូវត្រូវបានក្រុមអាណានិគមបារាំងពួនបាញ់ស្ទាក់នៅចំណុចភូមិត្រពាំងស្រែបណ្ដាលឲ្យស្លាប់និងរងរបួសជាច្រើនអ្នកក្នុងនោះមានឈ្មោះនៅផងដែររីឯឈ្មោះជួនត្រូវបានគេចាប់ខ្លួនយកទៅដាក់គុកនៅកោះប្រឡាចហើយប្រជាជនខ្លះរត់ខ្ចាត់ខ្ចាយបែកបាក់គ្នារកកន្លែងលាក់ខ្លួនក្នុងព្រៃលាក់បាំងពីបារាំងរៀងៗខ្លួនដែលមានការភ័យខ្លាចពួកបារាំងធ្វើបាបអ្នកស្រុកក្រាំងលាវទាំងអស់ក៏បានរត់ចេញពីផ្ទះសំបែងនាំគ្នាទៅលាក់ខ្លួនពួននៅក្នុងព្រៃមួយដែលមានឈ្មោះថាបាំងភ្នំដែលភ្នំនេះមានចម្ងាយ4គីឡូម៉ែត្រពីភូមិក្រាំងលាវនៅក្នុងហេតុការណ៍ផ្ទុះនៅហឹង្សាប្រឆាំងនឹងការគាបសង្កត់ទាមទារសេរីភាពនៅពេលនោះដែលបានបណ្ដាលឲ្យជនជាតិបារាំងម្នាក់ដែលជាអ្នកតំណាងអាណានិគមបារាំងប្រចាំនៅតំបន់នោះគឺលោករេស៊ីដង់បាដេសបានស្លាប់នៅក្នុងព្រឹត្តិការណ៍នោះធ្វើឲ្យមានប្រតិកម្មយ៉ាងខ្លាំងពីសំណាក់កងស៊ីសេនាបតីអាណានិគមបារាំងរហូតព្រះបាទស៊ីសវត្តបានចេញសេចក្តីប្រកាសមួយឲ្យប្ដូរឈ្មោះពីភូមិក្រាំងលាវទៅជាភូមិដេរឆានវិញរយៈពេលយ៉ាងតិច10ឆ្នាំព្រមទាំងឲ្យសាងសង់ចេតិយព្រះកែវមរកតនិងតម្រូវឲ្យប្រជាពលរដ្ឋនៅក្នុងភូមិក្រាំងលាវនិមន្តព្រះសង្ឃចំនួន100អង្គធ្វើបុណ្យនៅរៀងរាល់ថ្ងៃទី18ខែមេសាជារៀងរាល់ឆ្នាំបច្ចុប្បន្ននៅកន្លែងចេតិយរបស់បាដេសគេឃើញមានរូបសំណាក់នារីម្នាក់ដែលបានកសាងឡើងពីស៊ីម៉ងត៍មានកាន់ដំបងនៅនឹងដៃលើកយាវាយទៅក្រោយឈរដោយភាពក្លាហានអង់អាចបំផុតនៅពីមុខរូបសំណង់ចេតិយសពរេស៊ីដង់បាដេសរូបសំណាក់នេះហើយគឺជារូបសំណាក់យាយប៊ីឬនាងប៊ីដែលជាស្ត្រីក្លាហានដែលហ៊ានចេញមុខដំបងតវ៉ាប្រឆាំងតទល់នឹងទង្វើរបស់រេស៊ីដង់បាដេសដែលធ្វើមកលើអ្នកភូមិនាសម័យនោះគួររំលឹកផងដែរថាប្រទេសកម្ពុជាបានស្ថិតក្រោមនឹមអាណានិគមបារាំងអស់រយៈពេលជិត1សតវត្សគឺចាប់ពីឆ្នាំ1863រហូតដល់ពេលទទួលបានឯករាជ្យនៅក្នុងឆ្នាំ1953នៅក្នុងកំឡុងពេលនោះបារាំងបានគៀបសង្កត់ទារយកពន្ធពីប្រជាពលរដ្ឋខ្មែរដែលជាម្ចាស់ទឹកដីហើយទង្វើបែបនេះបានធ្វើឲ្យប្រជាពលរដ្ឋខ្មែរចងចាំនិងមានការឈឺចាប់ចំពោះការជិះជាន់និងការគៀបសង្កត់ទារយកនេះផងដែរសូមបញ្ជាក់ថាភូមិក្រាំងលាវស្ថិតនៅខាងលិចទីរួមខេត្តចម្ងាយ14គីឡូម៉ែត្រធ្វើដំណើរតាមផ្លូវជាតិលេខ5ប្រមាណ7គីឡូម៉ែត្រពីទីរួមខេត្តមានផ្លូវបេតុងបត់ចូលប្រលានយន្តហោះខាងឆ្វេងដៃរួចបន្តធ្វើដំណើរតាមផ្លូវបេតុងរហូតចម្ងាយ9គីឡូម៉ែត្រមកដល់វត្តក្រាំងលាវនេះតែម្ដង